ចាសសូមគោរពនឹងជម្រាបសួរដល់មាតាបិតាអាណាព្យាបាលព្រមទាំងកូនកូនទាំងអស់ជាទីស្រឡាញ់ផងដែរចានៅថ្ងៃនេះសុខសប្បាយហើយថ្ងៃពុធចាសសុខសប្បាយទាំងអស់គ្នាអញ្ចឹងឥឡូវយើងទៅអានចំណងជើងមេរៀនដែលយើងនឹងរៀនបន្តទៀតជាមួយនឹងគ្នាដែលយើងកំពុងតែរៀននៅក្នុងសប្តាហ៍នេះហ៎ចំណងជើង មេរៀនទី62ខ្ញុំស្រឡាញ់ទឹកដីខ្មែរចាអញ្ចឹងកូនៗគ្នាចេះច្រៀងហើយបាត់ដឹងចាចេះច្រើនហើយបាត់ដឹងមានមានវគ្គទៅកូនចាមានបីវគ្គល្អមែនតើអញ្ចឹងសូមមិញឆ្លើយសំណួរខ្វីអ្នកគ្រូបានត្រឹមត្រូវល្អណាស់ចាអញ្ចឹងនៅថ្ងៃនេះយើងនឹងទៅធ្វើកំណែជាមួយនឹងគ្នាហើយយើងនឹងបន្តមេរៀនរបស់យើងអញ្ចឹងមិនសមអញអ្នកគ្រូដាក់កិច្ចការទេសឲ្យកូនអនខ្នាទៅសេតាមអានចាកន្លែងទៅសេតាមអានហ្នឹងអញ្ចឹង
មានចំណុចខ្វះខាតដូច្នេះអ្នកគ្រូបានឲ្យកូនអរគេត្រឡប់ទៅវិញហើយទៅសេតាមអាននឹងឡើងវិញម្ដងទៀតមែនណាដូច្នេះកូនចម្លងឡើងវិញឲ្យបានត្រឹមត្រូវហើយមើលកន្លែងណាដែលកូនខុសហ៎ដូច្នេះកូនត្រូវការចំណាំនៅកន្លែងនោះពួកអីយើងប្រើភាសាខ្មែររហូតអញ្ចឹងបើសិនយើងអត់ចេះសរសេរពីហ្នឹងវាខុសជាបន្តទៀតឯងចំពោះអក្សរផ្ចង់វិញគឺបានល្អច្រើនចំណែកកូនឯងនៅតែខ្ជិះខ្ជាអញ្ចឹងសូមសរសេរគូបន្ទាត់របានត្រង់ផងដែរចាឥឡូវនៅថ្ងៃនេះអ្នកគ្រូនឹងនាំកូនកូនអស់គ្នាទៅរៀនចំណុចថ្មីនៅក្នុងមេរៀនរបស់យើងជាបន្តនៅក្នុងមេរៀននេះដដែលចាអញ្ចឹងនៅថ្ងៃនេះយើងទៅមើលចំណុចខោនៅក្នុងសៀវភៅយើងចូលសរសេរតែងសេចក្តីពណ៌នាពីទីកន្លែងកំសាន្តនៅស្រុកស្រែពេលរដូវវស្សាតាមគម្រោងខាងក្រោមចាអញ្ចឹងគេឲ្យគម្រោងតែងសេចក្តីមកយើងដូច្នេះយើងដឹងហើយនៅក្នុងគម្រោងតែងសេចក្តីមានប្រមាណផ្នែកធំធំទៅចាមាន3ផ្នែកធំធំនៅគេចែកមែនណាអញ្ចឹងតាមផ្នែកនីមួយនីមួយគេមានគម្រោងឲ្យយើងអញ្ចឹងយើងទៅសែទៅតាមគម្រោងទៅវាអត់ខុសទេហើយនៅថ្ងៃនេះស្រួលមែនតើវីដេអូរបស់អ្នកគ្រូខ្លីទេប៉ុន្តែអ្វីដែលសំខាន់គឺកូនអរគ្នាមើលវីដេអូរបស់អ្នកគ្រូហើយទៅទៅសែគម្រោងសំតោសទៅទៅសែសេចក្តីអធិប្បាយតែងសេចក្តីរបស់គាត់បានត្រឹមត្រូវចាអញ្ចឹងគេឲ្យយើងពណ៌នាទីកន្លែងកំសាន្តនៅស្រុកស្រែពេលរដូវវស្សាកូនស្គាល់ពីរដូវវស្សារដូវវស្សាគឺជារដូវភ្លៀងធ្លាក់អញ្ចឹងនៅក្នុងរដូវភ្លៀងធ្លាក់ពណ៌នាកន្លែងកំសាន្តមួយនៅស្រុកស្រែពេលរដូវភ្លៀងធ្លាក់អញ្ចឹងមានគម្រោងនៅផ្នែកទី1គឺនិយាយពីសេចក្តីផ្ដើមអញ្ចឹងនៅក្នុងសេចក្តីផ្ដើមគេឲ្យគម្រោងមកយើងចំណុចដែលយើងត្រូវទៅសែពេលវេលាទីកន្លែងដែលអ្នកបានឃើញអញ្ចឹងមានអ្នកកូនទៅលេងកូនទៅលេងនៅពេលណាហើយកន្លែងនោះឈ្មោះអីណាចាកូនប្រាប់ទីកន្លែងមកនៅណាទេសភាពពេលព្រឹកនៅវាស្រែរដូវវស្សាមានន័យថាពេលព្រឹកឡើងទេសភាពនៅទីនោះយ៉ាងម៉េចដែរនៅក្នុងរដូវភ្លៀងនិងរដូវវស្សាហ្នឹងទី2តួសេចក្តីបង្ហាញពីទស្សនវិជ្ជាដែលនៅជុំវិញខ្លួនវាលស្រែពណ៌បៃតងសន្ទូងខៀវខ្ចីព្រះអាទិត្យចាប់ផ្ដើមរះខ្យល់បក់រំភើយរុក្ខជាតិយោលយោករំដំគ្នាសំឡេងបក្សាបក្សីស្រែកច្រៀងចាអញ្ចឹងនៅក្នុងទួសេចក្តីក៏រៀបរាប់ពីទិដ្ឋភាពទាំងមូលដែលក៏បានឃើញឲ្យគេស្ដាប់តែអ្នកដែលអានស្ដាប់ទៅហាក់ដូចជានៅក្នុងស្ថានភាពនោះអញ្ចឹងកូនប្រាប់ពីអីខ្លះមហាទិដ្ឋភាពនៅជុំវិញខ្លួននៅវាលស្រែមើលទៅពណ៌ឯគេបៃតងសន្ទូងមានន័យថាមិនទៅស្រូវដែលគេទើបស្ទូងហើយនោះពណ៌ឯគេខ្យូវខ្ចីព្រះអាទិត្យចាប់ផ្ដើមរះនៅពេលព្រឹកមែនណាដោយសារតែវាជាពេលព្រឹកហើយខ្យល់បក់រំភើយរុក្ខជាតិទាំងអស់មានសម្លេងឮរណ្ដំគ្នាណាមានសម្លេងបក្សាបក្សីច្រៀងធម្មតាព្រឹកឡើងมันមានសម្លេងចាបច្រៀងរវិចរវើយលវួយនៅលើចុងឈើអីអញ្ចឹងមកកូនអរគ្នាពណ៌នាទាំងអស់ចំណែកឯផ្នែកចុងក្រោយគឺសេចក្តីបញ្ចប់អញ្ចឹងនៅក្នុងសេចក្តីបញ្ចប់គេឲ្យកូនអរគ្នានិយាយពីចំណាប់អារម្មណ៍របស់ប្អូននិងពុះទេសភាពអញ្ចឹងកូននិយាយពីចំណាប់អារម្មណ៍របស់កូនអ្នកគ្នាចំពោះទេសភាពនឹងតើចំណាប់អារម្មណ៍អីចំពោះនោះហើយនៅពេលចាប់ប្អូនផ្ទៀងផ្ទាត់តាមសំណួរដូចខាងក្រោមនេះអញ្ចឹងនៅពេលដែលកូនអ្នកគ្នាទៅសេចាប់កូនផ្ទៀងផ្ទាត់សំណួរមាន2តើសំណេររបស់ប្អូនមានផ្ដើមសេចក្តីអត់មានតួសេចក្តីអត់ហើយមានសេចក្តីបញ្ចប់ដែរឬទេអញ្ចឹងនៅពេលដែលកូនអ្នកគ្នាទៅសេតែងសេចក្តីកូនអ្នកគ្នាត្រូវចុះផ្ទាត់ហើយទៅសេនៅក្នុងមួយផ្នែកចុះម្ដងផ្នែកផ្ដើមសេចក្តីចុះបន្ទាត់មួយតួសេចក្តីចុះបន្ទាត់មួយសេចក្តីបញ្ចប់ចុះបន្ទាត់មួយទៀតអ្នកគ្រូធ្លាប់ពន្យល់ឲ្យអំពីតែងសេចក្តីហ្នឹងយើងត្រូវមានដង3ដំណាក់ហ្នឹងតើប្អូនមានដាក់សញ្ញាផ្សេងផ្សេងដូចជាសញ្ញាខណ្ឌសញ្ញាសួរសញ្ញាឧទានបានត្រឹមត្រូវដែរឬទេអញ្ចឹងយើងរៀនអំពីសញ្ញាសួរសញ្ញាខណ្ឌសញ្ញាឧទានអីផ្សេងផ្សេងហ្នឹងអញ្ចឹងហើយនៅពេលដែលយើងសរសេរសំណេរយើងតែមានសញ្ញាទាំងអស់ហ្នឹងដើម្បីបញ្ចប់របស់យើងអញ្ចឹងតើយើងដាក់វាបានត្រឹមត្រូវអត់យើងប្រើវាបានត្រឹមត្រូវអត់នេះគឺជារបៀបក្នុងការដែលកូនអរគីសរសេរសំណេរតែងសេចក្តីនៅក្នុងថ្ងៃនេះ
ដូច្នេះកុំភ្លេចកូនមានទាំង3ផ្នែកដែរឬទេសំណែករបស់កូនហើយតើកូនប្រើសញ្ញាបានត្រឹមត្រូវនៅក្នុងសំណែកកុំឧទាហរណ៍កូនអរគីទៅសេថាកាលពីថ្ងៃអាទិត្យមុនខ្ញុំបានទៅលេងណាវាលស្រែនៅស្រុកកំណើតរបស់ម្ដាយខ្ញុំដែលស្ថិតនៅក្នុងខេត្តកំពង់ចាមចឹងមកណាអញ្ចឹងអើយទេសភាពនៅពេលព្រឹកព្រលឹមនេះរដូវវស្សាហ្នឹងពិតជាស្រស់ស្អាតខ្លាំងណាស់កូនអរគីអាចទៅសេបែបហ្នឹងបាន เนาะจมพูสิกได้ปรามเพราะมาตัวสิกได้กวนอันใหญ่มาเติมมาไปเดี๋ยวเขียนตัวดอลวิลสไลน์นู่ดมโบงเขียนวิลสไลน์เมนปอใบตองสระบอมบอมโปร่งยังมาให้แปรติดจับดามเรียนะรำรำจังปีจงเชอเอาไว้ก็ได้ได้กวนอ่ะคริสเซตามกลุ่มโรงในเก็บบันไดเอาเนาะตามกลุ่มโรงในเก็บบันไดเอามาอัดเข้าเตะจ่ายจังนี่คือเจีย การจะเซตายสิกระไดในขนมไทยนี่จังนะครูบัญชีส้มก้นอ๋อเนี่ยจะเซตายสิกระไดโจ้ของสะเพอบะก้นเอาไว้เดี๋ยวก้นจะเซตบ้องเซกลมรุ้งสันจะเซกลมรุ้งไอ้จับแล้วดอลสิกระไดมีจับจ้าพอต่อมาจำก้นจะดักสิกระไดอธิบายตายสิกระไดยกมาวนะยังในขนมสิกระไดอธิบายเหมือนก้นชาวสมนัวเต้คือก้นอ๋อเนี่ยจะเซเรียบรอบอธิบายเจียกระทาคันแต่งอ๋อเหมือนใบ กระทาคันตีมวยก่อนจบประตูนี่ยัยปีสุดกระไดปั้มตีปีก่อนยัยปีตัวสุดกระไดตีใบสุดกระไดแบ่งจับโดยกับไว้เดียวครอบเรียนปอร์นีตีกันไล่ปอร์นีอัมปีโรมันเนียธานจ่าปอร์นีอัมปีเตะปอร์นีอัมปีมนุปอร์นีอัมปีซับได้ยังยิงจำโดยขณีต่างอ่ะจ่ายใหญ่เต๋อโดยฉะนั้นในทั้งไงนี้ก่อนอ่ะขณีเถอะใกล้กับเตะอันนักครูคือสำเนาตายสิกระไดนั่งไงให้ในทั้งไงสายยืนนั่งกับไหนช่วยนั่งเนี่ยครูต่างอ่ะขณี จ่าจมพูสมนุกเวนักครูนักครูสัวท่าตาเราเดินวัวซาคือชีเราเดินไวจ่าหนังจังสมนุกเวนักครูสัวท่าตาเราเดินวัวซาคือชีเราเดินไวจ่าจังก่อนอ่ะที่ชาวเชียงสมเลงมาเนี่ยครูเมื่อเราเดินวัวซาคือชีเราเดินไวเต๋อจ่าเราเหมือนเต้นจังไม่เรียนในทางนี้ยืนเป็นจับตรำนั้นหาวยืนสำหรับมาแพร่ตะกี้ยืนนั่งเรียนกันนิดช่วยนั่งเนี่ยครูต่างอ่ะขณี